บุนเอ้ยยมคลายนะบองยมน่าจะมีอารมณ์ตะคลายให้อารมณ์เพียบปีทั้งไงไม่ยังไงวินน่าจะดัดจวบคั่วขยมมาบองมาเลยเฮ้ยกบคลายนะโอนจำบองอะนิมนต์ครูสังเกตมาสดมนต์หนึ่งอ้อยจำเออบองมาเกณฑ์หนึ่งจมูกนายกับบ่อนายคลายไปจำเรียบจำสับกรุบหายอ้อจำบองตะเกณฑ์เตะบองวิ่งกับบานได้บอลางกบกระเฉินไปปอนมาตะหกไปหกตึกตึกบองเบื่อไหนย้อมจะได้หึงคลาสแต่ตัวมันเตี้ยเหมือนย้อมอ่ะบางไอ้ดังไอ้คลาสบางไอ้ยี่ห้อย้อมทองมือโอ้นายโอ้นายเนี่ยกําไพไปเตี้ยระบายยืงอ่ะวินเนอร์แต่เจี๊ยระบายยืงหนึ่งอะไรบางไอ้ใหญ่มือบางไอ้ดังไอ้คลาสคือทรมินขมิ้งวิคเฟโก้นึงอ่ะวิทาเคินเตี้ยนังมินขม้อยคือขม้อยเฉลี่ยกับบันดาแตงโฟงวิเตอร์ใหญ่ปราบเนี่ยสลบนึงอ่ะเรื่องนึงอ่ะวิควรจะเรื่องต่อไปหมดมวยแต่หมดมวยแต่โอ้นเอ้ยบอลแหยุบนี่ยังเกนแต่บอกบืนแต่นะบองนะนะบองนะอ๋อเต้ได้แจ๊กเก็ตมาแจ๊กของไอ้เมียนซ้อนนึงไงไตยังกระเลงบองบองเอ้ยมากอดสำราญในนอกบ้านนะไอ้กอดสำราญเต้จำแจ๊กนึงไงพวกยุ่งในเมืองไทยยุบนึงกับบ้านได้บองยุบเด็กนึงเฉินโยบายมันได้เคยไอ้พองมันลีมันบ้านให้อ่อนเต้บอกเยอะไงหมายดาวชาวประเทศประดาบ้านนี่การตามมันเนื้อกันแต่มาเห็นโจนเออหายจบนึงอ่ะบองตัวเด็กกับดอมมือคนไหนรถดอมไหนเล่นคลาดแม่ไหนคนไหนเคยนี่บ่เหมือนก่อนใหญ่เธอแต่เยอะอ่ะบ่เคยปีนักเองนะอยู่ตัวกันแต่คลาดเทียบคนไหนเมื่อบ่เหมือนก่อนเป็นไม้พองก่อนมันตั้งคลาดไอ้พองอ่ะแล้วหลังใหญ่ต่อตัวเต ô mà lý hả bọn ấy hiệp trong bay tăng khổm nữa nè bố họ la từ khăn lên tí hiệp trong cả lại tục đã ai một bươn cả mò xìm ăn giúp nâng cha bông mịt liền chụp mình đi sao phụ sao mày ở linh món chôm à soi nâng được kèm khẽ nè mưa tới đôi chị à soi phải lấy tí à soi sang sạc tí mà chứ vậy tai bề mưa dù tới đôi à soi cái giờ xe kia tha muốn ở cung mình đắng nè mưa tới đôi cặp bên của ba mà chứ nè anh đã đánh soi mơ ở thọ một bó tôi gọi để côn mơ khai lộ để côn đăng ồ bọn bươn máu ấy ơ bọn máu ấy hay dục nâng đệt nà đệt đây đó hả dục nâng kết tha với cô tự đi cả lại bọn sai à an tha mình không mau chứ chị đi chẳng bây nẹ bọn tư bọn á mày cả ban đây ôn này đặt phơi mày nữa ừ mày đặt phơi chứ chung lưới xử lý cái nữa ôn mà ly ôn anh lưới đi bong à ôn anh sạt sạp vô thì tới lưới ô mèn bong lưới xử lý anh chăng ôn ông cả chứ à lỡ ôn anh đừng nữa này bong trên từ mới xanh ngọc anh nha lưới ta chẳng ngặt giống nữa cho xử lý mảnh nước mọc bị nát xử lý cái bông mình nắng ọt mình ấy ôn xử ngọc kê nhé khai bông bươn gặp nhé cha bông đáp dư dư tới xâm lý nâng chênh bị bật tập tìm môi ta bóng bươn bóng ai lưu ấy ọt tớ khi miền xảy tê xử ngom đây tớ xâm lý nó đi căn đã lưu tớ nè nhóm thỏ lấy bán á nà bố anh bà khăn chênh mọc bánh lẹ mốc đo này bông nhóm khá là chạy bông chạy bà nà xâm lý bất chênh bị bật tập nâng mến mà lì căn bơ tôi bóng thẹt phiên nâng chôn bó Oh! Oh!
វាស្លៀកក្បិនប៉ុន្តែមានជើងឯងម៉លីកុំស្លន់ស្លោអូនបងសតិជលមើលចង់នឹងកាប់ពិតថាវាជាមនុស្សឬក៏ជាខ្មោចឥឡូវណៃកាត់ពិលឲ្យបងហើយបងបឿនជួយថតកាមេរ៉ាខ្ញុំផងអឺអឺហើយទូរស័ព្ទមកបង្កាន់ថតឲ្យអញសមល់ទៅណាបាត់ហើយក្តៅចិត្តដល់ហ่าមិនសោះវាមិនលេងសោះជាមួយឯងចឹងសោះនេះអញបលគេថាស្អីនឹងឯណាបងបឿននេះនៅក្នុងទូរស័ព្ទដៃហើយនឹងគេថាហើយបានគេថានឹងមកពីណាហ่าបលអសនឹងគេជាគេថាអូអូខ្ញុំថតវាខែបេងនៅក្នុងបន្ទប់ខ្ញុំមកបងហើយចុះពីណាគេនឹងឆ្លាក់ហ่าខ្ញុំក៏អត់ដឹងដែរបងចុំមកតែខ្មោចនោះឃើញគេថានេះហើយអលេបានចឹងណាខ្ញុំក៏អត់ច្បាស់ដែរបងអញ្ចឹងបានជាឯងដេកនៅបន្ទប់ឯងនឹងវាអត់អីចេញមកក្រៅម្ដងម្ដងខ្មោចលងឡើងកើផ្ទះតែម្ដងអត់អីអញ្ចឹងបើចង់ដឹងជាមួយខ្ញុំនឹងព្រិនហ្នឹងឲ្យបិទពេញផ្ទះចាំមើលមើលវាអ្មេចទៅទៀតបលបើពួកកូនជាងឯងដែរឃើញខ្មោចវាដេកនៅខាងក្រោមផ្ទះអញ្ចឹងមានតែគេថានឹងឆ្លាក់នៅក្រោមផ្ទះដែរមែនទេបងឬមួយក៏លោកយាយបបងគាត់ចាគេថានឹងដើម្បីការពារផ្ទះនេះហើយនឹងការពារបន្ទប់កែងទេអីតោអូនបងបឿនចូលទៅជន់ក្រោមមើលទាំងអស់គ្នាចឹងអឺអឺតោះតោះតោះអេអាពីនេះពួកឯងនេះមានលឺស្ព្រេអីហេខោឡើងជួយហមមើលមើលអាគ្រឹះស្ថានរបស់ចាស់ចាស់នេះថៃលោមានឆ្លាក់គាថាដូចនៅក្នុងហូបនេះដែរបានម៉ាងម៉ាបងបងខ្ញុំឃើញអាសននេះនៅទៀតជុំតមួននៅផ្ទះបបងហ្មងបងឯងជួយមើលមើលនឹងអត់បងយកឲ្យបលប្រហែលចំនួនលោកយាយគាត់សង់ផ្ទះនៅខាងក្រោមទៅដាក់គាថាការពារផ្ទះ4ជ្រុងនឹងចំណែកជន់លើនឹងប្រហែលជាអ្នកផ្សេងគេមកសង់ហើយមើលទៅបានជាមិនដឹងរឿងនេះទៅគ្មានសេចក្តីសុខសប្បាយនឹងណាចុះខែអូខែអាចលើពីក្រោមផ្ទះមកលើបានដែរតាអញ្ចឹងមិនស្រួលរបបផ្សេងផ្សេងទៀតក៏មានឆ្លាក់អញ្ចឹងដែរមើលទៅតោះបានសិនហើយយប់នឹងយើងដេកទីនឹងសិនទៅចាំព្រឹកស្អែកចាំយើងគិតគ្នាទៀតលោកយាយមានរបៀបការពារខ្មោចអញ្ចឹងមានតែលោកយាយដឹងថាមានខ្មោចវាមិនហីហ่าហៅទាំងព្រលឹមបងឯងមើលកញ្ចក់នេះបែកទីបងម៉ាលីគាត់និយាយចឹងផ្ទះនេះនៅមិនកើតទេបើសិនជានៅតទៀតគាត់ជាងបែកដងស្លាប់មិនខាននេះតអូនបងគាត់ថាប្រពួងបឿនណានៅកូនជាងយើងទៅវត្តឲ្យកូនជាងធ្លាប់និយាយថាវត្តបកែទៅសុយទឹកជីម្ដងចឹងមែនទេបងអូនណាក៏គិតអញ្ចឹងដែរពីនេះដល់ផ្លូវជក់ខាងមុខនឹងបាទបងខាងមុខដល់ហើយជុំវត្តនឹងផ្លែកម៉េះនៅផ្ទះយើងភ្លឺប្រពេប្របាច់សម្រាប់វត្តនេះស្ងួតជ្រើងហ្មងតើមានអ្វីដូចគ្នាមានអ្វីដែលទៀងទាត់ទៅកណាសុំថ្វាយបង្គំព្រះតេជគុណអូចម្រើនពរណាញោមបងបាល់បងបាល់នឹងថ្ងៃលោកតាសកេតវត្តនឹងហ៎អឺអឺមកដឹងហើយព្រះតេជគុណនៅក្នុងវត្តនឹងអត់មានលោកយាយលោកតាឬក៏ក្មេងក្មេងជួយសម្រួលកិច្ចការងារខ្លះខ្លះហ៎ញោមមកជួយបំរើអាត្មាទៅអញ្ចឹងបើអាត្មារំដោះគ្រោះញោមបានព្រះតេជគុណខ្ញុំកណាទាំងអស់គ្នាមកនឹងពិតជាមានសទ្ធាជ្រះថ្លាដោយស្មោះហើយក៏អណិតដល់ព្រះតេជគុណដែរដោយឃើញគង់តែឯងនៅក្នុងវត្តឆ្ងាយដែរវិញ្ញាភូមិអញ្ចឹងនោះព្រះតេជគុណខ្ញុំកណាសូមប្រកាន់ចង្ហាន់ជូនទៅកាន់ព្រះតេជគុណហើយជាមួយនឹងបច្ច័យខ្លះលោកគ្រូសក្រេតប្រហែលជាមានវិជ្ជាជ្រៅជ្រះហើយតើបជ្រាបថាបងខ្ញុំកណានេះមានគ្រូហ៎មិនពិតទេញោមអើយអាត្មាក៏ជាមនុស្សធម្មតាដែរមានសិលសាណាទៅគ្រាន់តែបានឃើញញោមភ្លេចវាលកាត់ព្រៃហើយមកដល់ទីនេះបើពុំមែនមានគ្រោះដែលត្រូវមកពឹកពាក់អាត្មាទេតើជាស្អីវិញទៅកណាកណាកណាបដិជនចាំអាត្មាបន្តិចអាត្មាទៅជាមួយញោមទៅឲ្យដល់ទីដៅតែម្ដងអញ្ចឹងខ្ញុំកណាសូមនិមន្តបដិជនទៅផ្ទះរបស់ខ្ញុំកណាតែម្ដងអញ្ចឹងThank you.
បន្ទប់ទី1នេះមិនមែនជាដើមចមទេហើយក៏មិនមានខ្មោចបិសាចអីដែរចំណែកអ្នកស្លៀកក្បិនដែលញោមឃើញនោះគឺជាអ្នកថែរក្សាផ្ទះជាញាតិបុព្វការីជនដែលមកការពារនឹងពួកវិញ្ញាណខាងក្រៅនោះញោមទីនោះហើយញោមអើយគឺទីនោះហើយដែលមានសល់នៅរឿងរ៉ាវមិនសុខតិជាច្រើនពួកព្រលឹងវិញ្ញាណពិតជាមានប្រកបនៅទីនោះបានជារកពេលដែលស្ងាត់អ្នកស្រុកតែងតែឧស្សាហ៍ឃើញចេញម្លងជារឿយៗនោះចំណែកឯផ្ទះជាន់នេះបានជាមានគេចូលមកអុកលុករំខានគឺអាចប្រហែលជាមកពីក្តារប្រមាណបន្ទះនេះហើយអូក្តារប្រមាណបន្ទះហ្នឹងកាលពីពុកបុលនៅរស់គាត់ឃើញចន្លោះផ្ទះហ្នឹងវាមានប្រហោងហើយណាមួយក្តារចំនួននោះពិបាករកណាស់លោកតាអើយហើយក៏ប្រើពួកកណាហ្នឹងឲ្យទៅដកក្តារនៅកន្លែងដីទួលហ្នឹងព្រោះវាឃើញក្តារហ្នឹងនៅល្អអញ្ចឹងបានយកក្តារហ្នឹងមកវាយដំបិទឲ្យជិតកន្លែងហ្នឹងតែមងទៅក្តារទាំងនោះគឺមានម្ចាស់គេមកតាមឆាឆៅឲ្យនៅមិនសុខតើតែយើងក៏យកទៅសងគេហើយទុកឲ្យត្រឹមត្រូវតាមកន្លែងដើមវិញណាញោមកណាលោកតាយប់ហ្នឹងពួកកណានឹងចាត់ការឲ្យរួចរាល់សុខចិត្តយប់ហ្នឹងដូចជាហោអញ្ចាំងសិនចុះឲ្យតែពួកយើងហ្នឹងសុខសប្បាយគៀថាដែលចៅមាននៅជញ្ជាំងក្រោមផ្ទះទាំង4នឹងនៅក្រែដំណេកផងនោះជាគៀថាសុខសានពីបុរាណកាលខ្មែរអញ្ចឹងហើយសូមចៅយកគៀថាទាំងនោះទុកការពារខ្លួនចោះបើមាននិស័យបានបុព្វការីជនដែលចេះឆ្លាក់ទុកជាគេមកទៅហើយនោះត្រូវតែចេះទុកដាក់ឲ្យដល់ដំណោះកូនចៅក្រោយទៀតប៉ុន្តែអ្នកដែលកាន់គៀថានេះគឺត្រូវតែមានដំណោះមួយចំនួនគឺមិនឲ្យនិយាយកុហកចောင်းពីព្យាបាទមិនត្រូវបរិភោគសាច់ឆ្កែពោះខ្លាក្រពើមិនដើរក្រោមស្នួលខោអាវនិងមិនប្រមាថជីវិតមនុស្សសត្វទាំងពួងបើប្រកាន់ត្រណមនេះបានគាថាបុរាណទាំងនេះនឹងនៅតែមានដីជាបារមីតាមជួយថែរក្សាគ្រប់គ្នាមិនថាពេលយូរទៅមុខប៉ុណ្ណាក៏ដោយពេលនេះភារកិច្ចរបស់អាត្មាបានចប់សពគ្រប់ហើយខ្ញុំកណានឹងអរគុណបដិជ្ជគុណខ្លាំងណាស់ដែលបានមកជួយណែនាំខ្ញុំនិងកូនក្មួយឲ្យសុខសប្បាយចាំមើលខែក្រោយបើតំណេខ្ញុំក៏ដូចជាកូនក្មួយនឹងទៅលេងបដិជ្ជគុណម្ដងទៀតដល់ពេលនោះខ្លាចក្រែងថាញោមមិនបានជួបអាត្មាទេបើអញ្ចឹងអាត្មាលាសិនហើយណាបដិជ្ជគុណសូមនិមន្តមុននឹងបានសគត់បាត់ទៅហើយហាថាម៉េចប្រជាជនសគត់បាត់ហើយហើយគឺទៅប្រជាជនពិតជាប្រកែខ្លាំងមែនព្រះអង្គអាចដឹងពីថ្ងៃសគត់មុនណោះមែនហើយបងកូនណាពិតជាប្រកែខ្លាំងណាអីហើយកុំខ្លាចណាអូនចាំបងណានិមន្តគ្រូសង្គ្រាចមកសូត្រមន្តនៅនឹងឲ្យចាំមើលបងមកកេងនៅនឹងជាមួយណែងក៏បងណែងខ្លាចពេកចាំរៀបចំសពគ្រប់ហើយអស់ចាំបងទៅកេងផ្ទះបងវិញក៏បានដែរបងឡាកុំគិតច្រើនពេកបងអូនមកទៅហូបបាយហូបទឹកទៅបងបឿនណែខ្ញុំចង់ដឹងរឿងខ្លះតែទៅមកផ្ទះរបស់ខ្ញុំបងឯងដឹងអីខ្លះបងឯងនិយាយប្រាប់ខ្ញុំឲ្យត្រង់មើលអូនណែអូនឯងកុំភ័យពេក
ផ្ទះរបស់យើងវានៅតែជារបស់យើងនឹងឥឡូវបងឯងនិយាយមើលបងឯងនឹងអីខ្លះគឺធ្លាប់មានក្មេងក្មេងវាឃ្វាលកោនឹងវាថាឃើញផ្ទះនឹងមានខ្មោចគឺខ្មោចស្លៀកក្បិនដើរទាំងហ្វូងទាំងហ្វូងវាទៅនិយាយប្រាប់អ្នកស្រុកហ្នឹងគ្រឿងហ្នឹងវាគ្រាន់តែជារឿងតពីមាត់មួយទៅមាត់មួយទេអូនអើយបងបុលបងបុលឡាយប់នេះយើងកេងនៅផ្ទះបងបឿនទៅណាបងណាណាបងណាអត់ទេដើរដេកផ្ទះគេអ្ហ្មិចផ្ទះខ្លួនឯងមានសោះហ្នឹងតែតែខ្ញុំខ្លាចបងបងអើយបើគាត់សម្រាប់ឯណោះបានណាឲ្យគាត់សម្រាប់